ជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំចង់នាំយកដំណឹងល្អពីជើងឆ្កាងមកជម្រាបប្រាប់បងប្អូនទាំងអស់គ្នាមានមនុស្សជាច្រើនដែលឮអំពីដំណឹងល្អតែគេយល់ឃើញថាជារឿងដែលមិនល្អឬក៏ជារឿងដែលអពមង្គលក៏ប៉ុន្តែខ្ញុំចង់នាំយកដំណឹងល្អពីជើងឆ្កាងមកប្រាប់អ្នករាល់គ្នាថាមិនមែនជារឿងមិនល្អឬក៏ជារឿងអពមង្គលនោះទេតែជាដំណឹងល្អដែលមានពេញដោយប្រជាស្ដាំនៃព្រះនិងជាដំណឹងល្អដល់អ្នករាល់គ្នាកំពុងតែបានទទួលការសង្គ្រោះវិញបទគម្ពីរនៅក្នុងព្រះគម្ពីរ1កូរិនថូសចំពុក1ខ18ត្បិតដំណឹងល្អពីជើងឆ្កាងនោះជាសេចក្តីជំគួតដល់អស់អ្នកដែលកំពុងតែវិញ្ញាណតែជាប្រជាស្ដាំនៃព្រះដល់យើងរាល់គ្នាដែលកំពុងតែបានសង្គ្រោះវិញបងប្អូនសម្រាប់យើងរាល់គ្នាដែលព្រមទទួលជឿលើដំណឹងល្អពីជើងឆ្កាងរបស់អង្គព្រះយេស៊ូវគ្រីស្ទនោះជាការសង្គ្រោះដល់យើងរាល់គ្នាដូច្នេះខ្ញុំនាំយកប្រធានបទដែលត្រូវឆ្លើយតបថាដំណឹងល្អពីជើងឆ្កាងល្អតើខ្ញុំនឹងលើកយក4ចំណុចពីដំណឹងល្អពីជើងឆ្កាងចំណុចទី1ពីដំណឹងល្អពីជើងឆ្កាងគឺទ្រង់បានសគត់ជំនួសមនុស្សទាំងអស់នៅក្នុងព្រះគម្ពីរ2កូរិនថូសចំពុក5ខ15ទ្រង់ក៏បានសគត់ជំនួសមនុស្សទាំងអស់យ៉ាងនោះគឺដើម្បីឲ្យពួកអ្នកដែលរស់នៅមិនរស់សម្រាប់តែខ្លួនឯងទៀតគឺរស់សម្រាប់ព្រះអង្គដែលសគត់ជំនួសគេហើយបានរស់ឡើងនោះវិញចំណុចទី2ពីដំណឹងល្អពីជើងឆ្កាងគឺទ្រង់បានត្រឡប់ទៅជាតួបាបជំនួសយើងរាល់គ្នានៅក្នុងព្រះគម្ពីរ2កូរិនថូសចំពុក5ខ21ត្បិតឯព្រះអង្គដែលមិនបានស្គាល់បាបសោះនោះទ្រង់បានធ្វើឲ្យត្រឡប់ជាតួបាបជំនួសយើងរាល់គ្នាវិញដើម្បីឲ្យយើងរាល់គ្នាបានត្រឡប់ទៅជាសេចក្តីសុចរិតរបស់ព្រះដោយនៅព្រះអង្គនោះឯងចំណុចទី3ពីដំណឹងល្អពីជើងឆ្កាងគឺទ្រង់បានលួសយើងរាល់គ្នាចេញពីបណ្ដាសានៅក្នុងបទគម្ពីរកាឡាទីចំពុក3ខ13ខ14ព្រះគ្រីស្ទទ្រង់បានលួសយើងរាល់គ្នាឲ្យរួចពីសេចក្តីបណ្ដាសារបស់ក្រឹតវិន័យដោយទ្រង់ត្រូវបណ្ដាសាជំនួសយើងរាល់គ្នាត្បិតមានសេចក្តីចែងទុកមកថាត្រូវបណ្ដាសាហើយអ្នកណាដែលត្រូវព្យួរនៅលើឈើដោយសារព្រះយេស៊ូវគ្រីស្ទព្យួរនៅលើឈើឆ្កាងទើបយើងរួចពីបណ្ដាសាយើងរួចពីបណ្ដាសានៅក្នុងខ14បានបញ្ជាក់ប្រាប់យើងថាដើម្បីឲ្យពររបស់លោកអាប់រ៉ាហាំបានមកដល់អស់ទាំងសះក្នុងព្រះគ្រីស្ទយេស៊ូវប្រយោជន៍ឲ្យយើងបានទទួលសេចក្តីសន្យាគឺជាព្រះវិញ្ញាណដោយសារសេចក្តីជំនឿជាចុងក្រោយចំណុចទី4ពីដំណឹងល្អពីជើងឆ្កាងគឺទ្រង់បានសង្គ្រោះយើងដោយសារដំណឹងល្អនៅក្នុងព្រះគម្ពីរ1កូរិនថូសចំពុក15ខ1ដល់ខ4បងប្អូនអើយខ្ញុំចង់ប្រាប់ឲ្យអ្នករាល់គ្នាដឹងពីដំណឹងល្អដែលខ្ញុំបានផ្សាយរួចមកហើយជាដំណឹងដែលអ្នករាល់គ្នាបានទទួលក៏ឈរជាប់ក្នុងនោះផងអ្នករាល់គ្នាកំពុងតែបានសង្គ្រោះដោយសារដំណឹងល្អនោះផងគឺបើសិនជាកាន់ខ្ជាប់តាមព្រះបន្ទូលដែលខ្ញុំបានថ្លែងប្រាប់មកលើកតែអ្នករាល់គ្នាបានជឿដោយឥតបើគិតត្បិតមុនដំបូងខ្ញុំបានប្រាប់មកអ្នករាល់គ្នាតាមសេចក្តីដែលខ្ញុំបានទទួលដែរគឺថាព្រះគ្រីស្ទបានសគត់ដោយព្រោះបាបរបស់យើងរាល់គ្នាតាមបទគម្ពីរហើយថាទ្រង់ត្រូវគេបញ្ចុះក្នុងភ្នោរួចដល់ថ្ងៃទី3នោះទ្រង់មានព្រះជន្មរស់ឡើងវិញក៏តាមបទគម្ពីរបងប្អូនជាទីស្រឡាញ់យោងទៅតាមបទបង្ហាញ4ចំណុចខាងលើខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងមិនបដិសេធអំពីដំណឹងល្អពីជើងឆ្កាងរបស់ព្រះគ្រីស្ទដែលទ្រង់មានពេញដោយសេចក្តីស្រឡាញ់សេចក្តីមេត្តាសេចក្តីសប្បុរសដោយសារព្រះយេស៊ូវជាព្រះអម្ចាស់ព្រមជាប់ឆ្កាងទើបធ្វើឲ្យយើងរាល់គ្នាបានត្រឡប់ទៅជាសេចក្តីសុចរិតនិងក្លាយជាបុត្ររបស់ព្រះជាម្ចាស់រួមជាមួយនឹងព្រះគ្រីស្ទដល់អស់អ្នកដែលជឿល្អតើដំណឹងល្អពីជើងឆ្កាងល្អតើដែលព្រះយេស៊ូវជាប់ឆ្កាងល្អតើដែលយើងរាល់គ្នាមានសេចក្តីជំនឿយើងរាល់គ្នាមិនស្ដាយក្រោយហើយនឹងមិនដែលស្ដាយក្រោយដែលជឿដំណឹងល្អពីជើងឆ្កាងដូច្នេះតាមបទបង្ហាញនេះខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងទទួលបានដំណឹងល្អពីជើងឆ្កាងហើយព្រមសារភាពថា
ល្អតាដែលព្រះយេស៊ូវគ្រីស្ទបានជាប់ឆ្កាងជំនួសយើងរាល់គ្នាសូមព្រះប្រទានពរ